េចក្តីប្រកាន់កូនជាទីស្រឡាញ់ជីវិតនៃមនុស្សម្នាក់ម្នាក់នោះរមែងជួបប្រទះនៅសេចក្តីក្តៅក្រហាយខ្វាយខ្វល់រចលក្នុងចិត្តសន្ធឹកសន្ធប់រាប់ដងមិនអស់ច្រើនបែបច្រើនយ៉ាងក្នុងបណ្ដាសេចក្តីក្តៅក្រហាយនោះមានសេចក្តីក្តៅក្រហាយព្រោះសេចក្តីប្រកាន់នៃខ្លួនឯងរួមជាមួយផងសេចក្តីប្រកាន់ដែលពោលមកនេះគឺការដែលមនុស្សយើងទៅចាប់យកមកហួងហែងនៅអ្វីអ្វីណារហូតដល់តែខ្លាំងគោះដូចជាចាប់យកនៅមនុស្សទាំងឡាយណារបស់ទាំងឡាយណាការងារទាំងឡាយណាឋានៈទាំងឡាយណាទាំងការចេះដឹងរហូតដល់គំនិតរបស់ខ្លួនជាដើមទាំងអស់នេះមកហួងហែងប្រកាន់មកខ្លាំងពេកទៅគឺនៅក្នុងសេចក្តីប្រកាន់ថាជារបស់យើងសេចក្តីប្រកាន់ដូចនេះឯងជាហេតុជាដើមចមនៃសេចក្តីក្តៅក្រហាយនិងទុក្ខសោកព្រៀមក្រំដែលតែងតែមាននៅក្នុងមនុស្សម្នាក់ម្នាក់សេចក្តីប្រកាន់ក្នុងអវ័យណាណាក៏នឹងទុក្ខសោកដុតរួលក្នុងអវ័យនោះនោះបើមិនប្រកាន់ក្នុងអវ័យណាទេក៏នឹងមិនទុក្ខសោកមិនដុតរួលនិងមិនក្តៅក្រហាយក្នុងអវ័យអវ័យនោះឡើយបើកូនត្រូវការឲ្យមានជីវិតរស់នៅជាសុខពិតពិតកូនត្រូវជាយាមលះលែងក្នុងចិត្តនៅអ្វីអ្វីនោះឲ្យថយចុះនៅសេចក្តីប្រកាន់កូនត្រូវចាំទុកនៅពាក្យនេះគឺកុំចង់បានរបស់ដែលអត់កុំជាប់ចិត្តនឹងរបស់ដែលមានអ្វីអ្វីសត្វតែកើតពីហេតុអ្វីអ្វីដែលកើតឡើងហើយសត្វតែត្រូវប្រែប្រួលទាំងអស់កូនកុំទទួលដុំថ្មកុំទទួលនៅភារៈអ្វីឲ្យធ្ងន់ហួសជាធម្មតានៃភារៈដែលរែកទូលវារមែងធ្ងន់រឿយរឿយលុះដល់ដាក់ចុះទម្លាក់ចោលបានវារមែងអស់ធ្ងន់និងអស់ការលឿយហត់តទៅទៀតដែរភារៈដែលចិត្តទទួលរែកពុនឬប្រកាន់ទុកនេះវាមិនងាយនឹងដាក់ចុះបានតែងាយឡើយដូច្នេះហើយទើបវាធ្វើឲ្យធ្ងន់នៅក្នុងចិត្តនិងក្តៅក្រហាយជានិច្ចកាលទោះបីថាជាភារៈឬទូលរែកនៅភារៈអ្វីទៅនោះដោយមិនប្រកាន់ចំពោះភារៈនោះខ្លាំងពេកទេពេលណាគួរដាក់ក៏ដាក់ពេលណាគួរទូលរែកក៏ទូលរែកទៅធ្វើបានដូចនេះវាក្រំធូរទ្រូងខ្លះអាចមានជីវិតជាសុខតាមសមគួរដែរល្អជាងរែកទូលគ្រប់គ្រាគ្រប់ពេលវេលាចំពោះសេចក្តីប្រកាន់ក្នុងចិត្តដែលជាភារៈធ្ងន់ដោយពោលហើយនេះបើដាក់ចុះបានខ្លះក៏នឹងបាននៅសេចក្តីសុខខ្លះបើដាក់ចុះបានទាំងអស់ក៏នឹងមានសេចក្តីសុខទាំងអស់នេះជាសច្ចធម៌ណា